សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនអ្នកខ្លះដែលកំពុងតែស្វែងរកជាមួយនឹងម៉ាស៊ីនកិនធ្វើទឹកស្បែកណាឥឡូវនេះបងប្អូនមកណែនាំជាមួយនឹងម៉ាស៊ីនកិនធ្វើទឹកស្បែកម៉ូដថ្មីជូនបងប្អូនទាំងអស់គ្នាចំណុចរបស់គេគឺ 800ml ដែលបងប្អូនអាចកិនឲ្យចំអិននៅក្នុងនឹងស្រាប់អាចយកទៅធ្វើជាមួយនឹងទឹកស្បែកទឹកពោតទឹកល្ពៅហើយមួយវិញទៀតគឺបងអាចធ្វើបបរក្នុងនឹងក៏បានអាចធ្វើទឹកកឡុកក្នុងនឹងក៏បានមានជាមួយមុខងារដែលអាចលាងសម្អាតហើយនឹងកំណត់ជាមួយនឹងម៉ោងនេះពេលដែលបងទិញទៅនៅទទួលបានជាមួយនឹងកូនកែវក្នុងនឹងមួយហើយមានជាមួយនឹងនេះជ្រះសម្រាប់ក្នុងការដោះលាងសម្អាតណានេះបងចាជាមួយនឹងមុខកបិតខាងក្នុងនោះប្រភេទ Dai Inox 304ដែលបងកិនទៅអត់ខ្លាចចាប់ច្រេះហើយអត់ខ្លាចធំក្លិនទេប្រភេទកែវក៏កម្រាស់ក្រាស់ល្អដែរបងចាសម្រាប់បងដែលមានតម្រូវការអាចទាក់ទងបាននៅក្នុង page Cambodia បាយបាយបង